សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទ្រូទូ Fresh News សម្រាប់ព័ត៌មានកីឡាជាតិខេត្តចំនួន5របស់កម្ពុជាគឺជាគោលដៅរបស់ NOCC ក្នុងការពង្រីកព្រឹត្តិការណ៍កីឡានិងទេសចរគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាដែលហៅកាត់ថា NOCC បានប្រកាសគម្រោងពង្រីកព្រឹត្តិការណ៍កីឡានិងទេសចរទៅតំបន់អេកូទេសចរមួយចំនួននៅឆ្នាំក្រោយក្នុងនោះគឺមានខេត្តចំនួន5ដែលជាគោលដៅរបស់ស្ថាប័នកីឡាកម្ពុជាមួយនេះរួមមានខេត្តឧត្តរមានជ័យរតនគិរីមណ្ឌលគិរីកំពង់ស្ពឺនិងខេត្តកែបជាដើមលោកវត្តចម្រើនអគ្គលេខាធិការ NOCC បានបញ្ជាក់កាលពីពេលថ្មីៗថាបច្ចុប្បន្នប្រជាពលរដ្ឋខ្មែរមានការយល់ដឹងច្រើនអំពីសុខភាពតាមរយៈការលេងកីឡាមិនថានៅទីប្រជុំជនឬទីជនបទឡើយហេតុនេះហើយទើបជំរុញឲ្យ NOCC កំពុងសិក្សាអំពីគម្រោងពង្រីកព្រឹត្តិការណ៍កីឡាបែបទេសចរទៅកាន់តំបន់មួយចំនួនបន្ថែមទៀតដើម្បីផ្តល់ភាពងាយស្រួលក្នុងការចូលរួមលេងកីឡារបស់ប្រជាពលរដ្ឋក៏ដូចជារួមចំណែកផ្សព្វផ្សាយពីតំបន់ទេសចរនីមួយៗនៅក្នុងប្រទេសកម្ពុជាផងដែរលោកបានបន្តថាចំពោះគោលដៅសំខាន់ៗរបស់យើងកំពុងធ្វើការសិក្សាហើយអាចឈានទៅរកការរៀបចំនាឆ្នាំក្រោយមានដូចជាតំបន់ទេសចរប្រវត្តិសាស្ត្រនាស្រុកអន្លង់វែងខេត្តឧត្តរមានជ័យខេត្តរតនគិរីខេត្តមណ្ឌលគិរីក៏ដូចជាតំបន់ភ្នំខេត្តកំពង់ស្ពឺនិងតំបន់ភ្នំខេត្តកែបជាដើមដើម្បីរៀបចំព្រឹត្តិការណ៍កីឡាបែបទេសចរដូចជាការរត់ពាក់កណ្ដាលម៉ារ៉ាតុងនិងការដើរឡើងភ្នំលក្ខណៈផ្សងព្រេងព្រោះព្រឹត្តិការណ៍ទាំងនេះសុទ្ធតែស័ក្តិសមនឹងប្រជាពលរដ្ឋខ្មែរដែលកំពុងផ្ដោតលើសុខភាពជាចម្បងនាពេលបច្ចុប្បន្នរដ្ឋលេខាធិការក្រសួងទេសចរនេះបានបន្ថែមទៀតថាផែនការទាំងនេះគឺស្ថិតនៅក្នុងគម្រោងពិចារណារបស់ក្រសួងទេសចរនិងគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាហើយយ៉ាងហោចណាស់នៅឆ្នាំ2019ខាងមុខនឹងមានការរៀបចំព្រឹត្តិការណ៍ណាមួយក្នុងតំបន់ដែលជាគោលដៅខាងលើតាមរយៈគម្រោងនេះលោកជឿជាក់យ៉ាងមុតមាំថានឹងអាចអូសទាញភ្ញៀវទេសចរជាតិអន្តរជាតិស្គាល់តំបន់ទេសចរនិងប្រវត្តិសាស្ត្រក្នុងប្រទេសកម្ពុជាកាន់តែច្រើនក៏ដូចជាទាក់ទាញភ្ញៀវទេសចរមកចូលមកកម្ពុជានិងជួយឲ្យសេដ្ឋកិច្ចជាតិមានការរីកចម្រើនផងដែរគូបញ្ជាក់ផងដែរថាគិតមកទល់បច្ចុប្បន្នដោយទទួលបានការគ្រប់គ្រងពីរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាក្រសួងទេសចរនិងអាជ្ញាធរពាក់ព័ន្ធ NOCC បានរៀបចំព្រឹត្តិការណ៍កីឡានិងទេសចរជាច្រើនមកហើយដូចជាទិវារត់ប្រណាំងអន្តរជាតិពាក់កណ្ដាលម៉ារ៉ាតុងអង្គរទិវារត់ប្រណាំងម៉ារ៉ាតុងចក្រភពអង្គរព្រឹត្តិការណ៍រត់ប្រណាំងអង្គរអ៊ុលត្រាត្រេលចម្ងាយឆ្ងាយ125គីឡូម៉ែត្រទិវារត់ប្រណាំងភ្នំពេញពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិនិងទិវារត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងនាខេត្តព្រះសីហនុជាដើមសូមបញ្ជាក់ផងដែរថាសម្រាប់ព្រឹត្តិការណ៍កីឡានិងទេសចរដែលរៀបចំឡើងដោយសហព័ន្ធ NOCC គឺមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ភ្ញៀវជាតិនិងអន្តរជាតិជាពិសេសក្នុងព្រឹត្តិការណ៍រត់ម៉ារ៉ាតុងនៅតំបន់អង្គរហើយកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Safehome Technology